cứ về nấu không sẵn đá để chặt bao dương này hay nấu không luôn dương này ca na dương mình biết biên kê mình sầm lấp mình bập bát mình bập rất khó prey say bập con côn nè đợt tây mình biết biên kê mình lôi chọ lăn mình chê phải trao kê mình nọ này dây có họ phô bao pra nhung mình miên bị chia pa té năng dương đăng tờ sóc đăng tờ bàn bón này vừa ọt miên nấu lơ nè na ao dương tí bón nó mến tỏi dương lẹ trọp lẹ lôi tới chầm nai bàn dương bàn bón này na nhôm ọt tí nó cứ nấu lơ luôn dương bọc rất lọ tam để dạy thuê cài thuê vị cha thuê chết nâng ôi thì dương hạt bột lột đầm ọp rôm bàn lọ tốc bon cao ta hay bây giờ anh lẹ tờ lôi hay mà đo tia vinh sẽ taไปช่วยจะกงปลำลางเลงต่ออะตเนียเตียนเนียนวัดดาเปลโจโลกอปีเลียนแต่ซอไปเฮียมวยไอ้ดำมาดอเตะอะตเนียเตียนเนียนวัดน่ะยำดาโลกได้จ้าดำมาดอเตะเนี่ยตเนียเกี้ยงกุยกำจะดาวจำปีเนี่ยหายนึงขังเนี่ยตเนียเกี้ยต่างปรักนึกซับเจกี้ไปขอแต่ว่ากัดอันตอนซาซีบายต้องมาหอตีอันต่างปลำตีนะอันนั้นบอลเน่านะโยมว่าอดเมียนบอลเก้าให้ไอ้จังไอ้ตัวซัลตัวบอลเน่านะอดเตะวินเน่าตาหนึ่งครูนยืงนั่งการนายยืงเมียนปัญญาเต้ายืงเธอไอ้ก็จะนั่งเลยรัวเน่าก็ยืงเมียนเสกได้ซอกยืงเธอบอลก็ไปจะนั่งบอลให้การนายยืงอดเมียนปัญญาให้ยืงเธอไอ้ก็ขาดได้จังบ้านจะโดนตายืงเมียนตุ่มรอบหล่อนะรอกรรมวิธีบอลถึงอ๋อไตเมียนอาจารย์ประยุลท้อหรือประซองเตสนาดำใบไอ้ดำใบเอายืงยุลลำปีระเบียบในการบ่มเป็นบอลนั่งถ่าเต้ายืงเธอบอลระเบียบไม่บานบอลเช้าเธอบอลเบียบไม่รวมเสาบานบอลเธอไม่เกิดเต้าตามปดเทียนในญาติปดไปญาติไอ้เธอไม่รวมเสาเต้าตามปดเทียนในญาติปดไปญาติจังยืงต่างออกเนียเต้าคำปรังจำรานต้นนกุลทอนนั่งสึกได้หล่อน้องจัดเจียวปะในไซสำหรับพลูนยืงต่างออกเนียพองนะโยมนะต่างมกเตียเต้ายืงอดเมียนเนี่ยนาตีปังเก้าของปีบอลก็ซอลนังให้จิตีปังต่างออกเนียนะโยมอะนโมตเนียให้โกนเจ้าโปรไซต่างออกเนี่ยระลักรวบรวมคเนียไทยแต่สายโยจัดตกดักมาได้ปกบ่ยืงอดเมียนเอาไม้เอายืงอายุแวงนู่นหนึ่งยืงสาวตึกนั่งตียืงจองสาวตึกมาชนำมาไพซากระดอยปันบายอดอ้อยกอดหอบเตียงตอดเมาให้เอาสำได้สำเนากาดังก้นหรือลักก้นไทยตอมเพลาจัดกอดมันหล่ออ้อยกอดกระดาวกับให้คังเกาจมพวกยืงปรักหรือเงี้ยเต้ตัวยืงสาวตึกมาชนำมารอยดองกับนู่นกอดอายุอดแวงได้ให้บ่สาวตึกให้อดเอาจมได้อย่างห้าหอบจกกอดช่างตามเปลตามเหมือนเลี้ยเต้าเมาเต้าเปลดอลกอดโยจัดตกดักใบตึกนมจำในไตรสัจลอยกะประกาศสมบูรณ์เอาสาวสบายตกไอ้สไลมงตะดอกโกขัดตะดอกโกเรียวไตสกอซอชื่อเชียคราวหรือเงียบงามเขาเชียบาโรกอดโยจัดตกดักต่างอ่อนนั่งเต้จังสาวตึกอ่ะไม่ก็ว่าอดเวงได้ไปโผล่ลูกเนี่ยสวยต้องไปแจกสวยเอาไอ้เวงลูกมาไงโกยเจ้าเด็กลูกในแล้วนั่นโว้เวอดเมียนเอานั่งเต้หนึ่งปันใต้แม่นทายจังเต้าลูกสาวตึกแปรปรัดนั่งอดดำไหลแม่ในปรัดตะปลายเมาแต่เรียงเมียนดำไหลนะวิอาช่วยกาเปียปกอรูปพูดไอ้ได้หม่อมร้องหนึ่งมาโยเยตาต่างออกเนี่ยนั่งวิอาไอ้ปูออกนั่งออกเฮียนมาขบายเปรียบประดับนั่งตีอมนายเนี่ยเปรียบประดับนั่งน่ะให้ชวนก้าวยืงจะเปียเปียวิเรียจะมวยเกเปียไตตะม้อเกมหงย้อดอกเคยยืงจะมาอันสักได้หล่อยืงสลับเปรียบประดับยืงทรายเมตาจับทรายบอลกับซาลอยเกสบายจัดเกตลอดแต่วันอดโยยืงเต่าด้วยอายุวัฒนะก็มาจังเวียนแมนอดไปยาวใช่ป่ะทำไมจังยัยเปียปัจจุบันเนี่ยไปยืงเขินน่ะสวยตักไปยืงอดโยจัดตกดะไทยตอมกอดให้แจกประตูไทยจะเหมือนไปชนได้ไม้กันนะเราได้อายุใครไอ้บ้ามันอายุใครบ้ามาชนะแม่นอมเนี่ยเมามาดองให้เมามาดองนมปังอ่ะสวัสดิ์ตัดกีมหืดอดจีดบ่ให้แจกประตูแมนเมาไปบอลเนี่ยเมาไปยืงกรุบเนี่ยนั่งอ่ะแมนเมาไปโลกสาวตักให้ก็แมนเมาไปบอลได้นั่งจังมาไปแจกตาจองเอาเย่ตามาได้ปกเยอะอยู่แหวงคือไทยแต่ซากอดต่างเพลาจัดเพลากายโยจัดตกดะอ่อยละอ้อต่างออกเนี่ยป้าเย่เนื้อให้ตะเลงแต่ว่าแต่เนื้อให้เย่วาดดิดังตะโกนcái thai là ó tà nương hay gì vát này bỏ gì vét nè ba cái thai mình là ó mẹ sạch chiêm tà nương ban mom tom sọt lai mà lăng tế nhóm bỏ nắng côn cái do chặt tục đã nè cái do chặt tục đã là ó hai ban nó dương miền sọc của hiệp là ó sạch chiêm sọt là và nãy dương prăng từng ó cái này tiết cầm oi hùa pê tại cả na quạt nó hay cầm cham đào miền lôi mà lơ tranh bị tới chia to mỏng nhom tranh bị mọt con trâu nè khác thằng lục cừu cả na pong con chọp cừu xa con trâu cả na đây chầm mưa cả na thu thiên tích rừng đầy rừng trường tích tâu chầm cả na chặt tranh quạt thơ tẹt thơ ấy ở quạt xòm rum nè ngà con khác cái thay chầm mưa con cả na về thông hưởng đây hưởng trường tích địch cũ chầm mưa cả na chặt tranh tàu quạt bị phù lâu nhau ở nhẹ nhẹ khác na trong đăng côn mai áo gọt đăng côn mình cao sắt từ vô khóc từng óc nhung mà đai ở bốc này ở đây tiêm tia p để dương miên lôi hai tiêm tia Paul phải giỏi ai môi phải dương đi
ញោមចំណាំមើលចង់កូនឡើងជាអុកញ៉ាក៏មិនដែរម្ដាយឪពុកទៀមទាចង់បានស្អីពីកូនដែរអ្វីដែលគាត់ចង់បានគឺភាពកក់ក្ដៅនិងសេចក្តីស្រឡាញ់ដែលគាត់ដែលយើងផ្ដល់ឲ្យគាត់ហើយសេចក្តីស្រឡាញ់និងភាពកក់ក្ដៅមានចំណាយលុយណាមានចាំបាច់មានពេលវេលាណាបើថាយើងនៅឆ្ងាយបាត់ដំបងការឲ្យទៅនៅបាត់ដំបងឬការឲ្យទៅនៅព្រៃវែងចោះឧទាហរណ៍អញ្ចឹងឬការឲ្យទៅនៅមណ្ឌលគិរីក៏ដោយក៏នៅតែយើងផ្ដល់សេចក្តីស្រឡាញ់និងភាពកក់ក្ដៅឲ្យគាត់បានដែរសម័យនេះមិនអញ្ចឹងណាយើងនឹកគាត់យើងតេទូរស័ព្ទដូចយើងតេរកសង្សារអញ្ចឹងហើយសង្សារយើងចេះតេផ្ដល់ភាពកក់ក្ដៅឲ្យគ្នាបានអាមួយនៅជើងអាមួយនៅត្បូងហើយចាំម៉ែយើងតេមិនក៏មិនបានអញ្ចឹងយើងតេទូរស័ព្ទមករកគាត់មកមួយថ្ងៃតេតែ3 4 ដងទៅប៉ុន្តែនិយាយថាអាណាតេញឹកអាហ្នឹងមិនសូវស្រួលហ្មងទេប៉ុន្តែបើអាញឹករាល់ថ្ងៃជាប្រចាំអាហ្នឹងអត់ចម្លែកអត់អីទេប៉ុន្តែបើអាកន្លះឆ្នាំតេមកម្ដងហើយផ្អែមខុសគេណាអាហ្នឹងមិនសូវស្រួលទេណាហ្នឹងអាហ្នឹងបែបមានរឿងអីតាមស្រួលធនាគារចិត្តដល់ថ្ងៃអីចឹងណាខ្ញុំវ៉ាប់ហ្នឹងខ្ញុំវេតចឹងយើងត្រូវដឹងចេះផ្ដល់ភាពកក់ក្ដៅនិងសេចក្តីស្រឡាញ់ឲ្យគាត់មិនចាំបាច់ពេលវេលាមិនចាំបាច់ទ្រព្យធនទេនឹងឲ្យបើកូននៅចិត្តផ្ដល់ភាពស្និទ្ធស្នាលកូនចៅហើយសម្លសឡក់មួយពេលអស់តែ 3000 លុយខ្មែរមកស្លមួយពេលអស់ 3000ទេត្រីឆ្អើតែ 500នឹងឬ 1000 មកគល់ក្រៃតិចមកម្ដែងតិចមកស្លឹកទីតិចមកណាណែក្តាប់តឡាចតិនតិចមកស្លសឡក់មួយឆ្នាំងនឹងលើកជូនគាត់សាពះញឹមញែមដាក់គាត់នឹងសបាយចិត្តអស់តោះសបាយជាងជ្រូកពេលសែនមួយប៉លានជាងទៀតអាពេលយើងសែនឆេងមែងជ្រូកមួយជាង1លានហ្នឹងអាហ្នឹងម៉ែអត់ដឹងសោះនឹងឪអត់ដឹងសោះប៉ចឹងយើងមកពេលអស់5000ឬ3000លុយខ្មែរតែយើងយកមកជូនគាត់លើកដៃសាពះថ្វាយអង្គមអូយេវេតតានឿននេះបានកូនគេតិចទៀតគេថ្វាយអង្គមគេលុតជង្គង់គេវាន់ទាគេងូតទឹកគេដោះសាប៊ូនឹងគេសែងប្រតិសិន3ជុំចាំមើលតិចទៀតអញញឹមតាមស្រួលអាងាយអត់ស៊ីបាយទៀតនិយាយទៅសបាយចិត្តមកលប់ឃើញយាយខ្លះមកប៉ុនអត់ស៊ីបាយហ្មងនៅតែញឹមស្ញែកដាក់ភ្ញៀវចឹងសបាយចិត្តគាត់នោះណាដូចថាតាំងពីកើតមកអត់ដែលឃើញកូនចេះថ្វាយអង្គមចេះទុនភ្លុនចឹងសោះហ្នឹងហើយបើវាស៊ីបាយរាល់ថ្ងៃស៊ីបាយសើអង្គុយប៉ែនភ្នែនចង់ថ្ងៃហ្នឹងក៏ដូចកូនអញដូចទុនឯទុនមិនទុនមិនបាចាដាក់ក្បាលមេគ្រូហៅរហូតហ្នឹងអត់ថ្វាយអង្គមម៉ែម្ដងទៅកូនថ្វាយអង្គមដល់ម្ដងទៀតកូនម្ដងទៀតអង្គុយត្រង់ជួរលើកដៃខ្ពស់តិចកូនលើកដៃខ្ពស់តិចហើយចាអាចារ្យគេមិនជាហើយមិនធ្វើតាមអាចារ្យអីប៉ាថ្ងៃរាល់ថ្ងៃមានដែលបានអញ្ចឹងណាប៉ហ្នឹងសំដីសំដៅអើនឹងឆ្លើយជាមួយម៉ែជាមួយឪនេះហ្នឹងហើយដល់អញ្ចឹងទៅគាត់វាដូចរំភើបពេកនេះអាតំណឹងអាត្មាឃើញអ្នកខ្លះចេះទៀតដោយតែគេពងសោចទឹកឲ្យម៉ែគេអញ្ចឹងយាយខ្លះឈរក្បែរនោះហូរទឹកភ្នែកមកហ្មងហើយអាត្មាយល់អារម្មណ៍យល់ទាំងយាយតានឿនហើយយាយវេតនេះសំណាងណាគេកូន6នាក់គេស្រោចទឹកឲ្យម៉ែគេល្អដល់ហើយកូនអញ2 10នាក់ដូចមិនដែលអាណាស្រោចទឹកឲ្យមកផ្តិលដល់អញ្ចឹងទឹកភ្នែកវាមហូរហ្នឹងអញ្ចឹងកូនពិចារណាមើលអត់មានចំណាយអីសោះគ្រាន់តែធ្វើរឿងអញ្ចឹងថ្ងៃហ្នឹងយើងចាត់ទុកថាចំណាយប៉ុន្តែថ្ងៃខ្លះយើងងូតទឹកឲ្យគាត់យើងដោះក្អែលឲ្យគាត់យើងផ្ដល់ភាពកក់ក្ដៅនិងសេចក្តីស្រឡាញ់ដល់គាត់នឹងគឺគាត់សប្បាយចិត្តពុនពេកណាស់ស្ទើររអ្វីព្រៀបផ្ទឹមមិនបានទេឃើញទេចឹងអាហ្នឹងហើយជារឿងដែលយើងទាំងអស់គ្នាត្រូវបំពេញខ្វះមិនបានមិនចាំបាច់ពេលវេលាមិនចាំបាច់យើងឡើងជាអុកញ៉ាមិនចាំបាច់ពេលយើងមានទ្រព្យទេគឺយើងផ្ដល់ភាពកក់ក្ដៅនិងសេចក្តីស្រឡាញ់ឲ្យគាត់ឲ្យហើយតន់យើងនៅធ្វើទៅគាត់នៅមើលយើងឃើញហើយញោមចំណាំគ្រប់គ្នាអាកូនណាពេលម៉ែឪស្លាប់ទៅមកយំទៅធាក់ដីបោកខ្លួនខ្លាំងនឹងមានន័យថាអាកូននឹងផ្ដល់រឿងតែក្ដៅកាហាយឲ្យម៉ែឪហើយដល់ពេលគាត់ស្លាប់ទៅវាអត់ទាន់ដែលបានធ្វើល្អចំពោះម៉ែឪសោះណាអញ្ចឹងវាមានវិបដិសារីក្នុងជីវិតខ្លួនឯងអញ្ចឹងបានម៉ែចេះដើរផ្ដាំថាកុំឲ្យមានវិបដិសារីពេលដែលគាត់ស្លាប់ទៅបានយើងមកបោកខ្លួនហ្នឹងតន់គាត់នៅរស់រៀនមានជីវិតហើយតានឿនហើយយាយវេតនេះតែអាយុ60ជាងអញ្ចឹងបែបនៅ70 80ឆ្នាំទៀតមិនតាន់ទៅណាផងអញ្ចឹងយើងយកចិត្តទុកដាក់ជាមួយគាត់ទាំងអស់គ្នាណាកូនចៅសូមអនុមោទនាគាត់ផ្ដាំកូនចៅប្រុសស្រីនឹងរឿយអំពីការតបគុណមេដាបៃតាហ្នឹងគឺយើងតបគុណតន់លោកនៅរស់រៀនមានជីវិតហើយមិនមែនតែក្រំងុយប្រាជ្ញឈួនដែលជាអ្នកប្រាជ្ញខ្មែរទេតែព្រះសម្មាសម្ពុទ្ធនឹងក៏ព្រះអង្គសម្ដែងដាស់តឿនក្រើនរំលឹកយើងដែរដោយមាននុបកំសត់ម្នាក់ញាតិញោមធ្លាប់ស្ដាប់ហើយទៅធ្វើការស៊ីស្នួលគេបានប្រាក់បន្តិចមកសន្សំលុយប្រាក់បានប្រាក់បន្តិចទៅទិញចេកបានមួយស្និតរឿងវាវែងបាទអាត្មាលើកខ្លីចុះហើយយើងដូចជាទាហរក្រំងុយប្រាជ្ញឈួនអីគាត់អាសាផ្ដាំដាស់តឿនក្រើនរំលឹកអប់រំដំណើរជីវិតប្រព្រឹត្តទៅរបស់កូនចៅប្រុសស្រីនឹងគាត់តែងផ្ដាំថានឹកគុណមេត្តាបិតាតន់គាត់នៅរស់រៀនមានជីវិតដោយពាក្យមួយគាត់ពោលថាម៉េច
ក្រមងយគាត់ថាម៉េចគាត់ថាភូមិធរភូមិសុកមិនយ៉ាងភូមិបនទៅមុខកូនរមិនត្រូវមិនស្ដាប់វាចាទេសនាម៉ែឪច្រើនតែជាងអុលផ្លូវប្រាប់កូនប្រុសស្រីតែកូនណាស់តែមិនដឹងច្រើនណាស់ទៅខឹងនឹងម៉ែឪស្រីតាមពិតគួរស្ដាប់សូរស័ព្ទសម្ដីលោកហើយគប្បីគោរពបូជាដោយស្ដាប់ព្រះសង្ឃលំអត់អោនអង្គបង្គំវន្តាប្រពុតដាក់ក្បួនពិជួននាមេឈ្មោះថាពពាចាគ្រូខាងដើមយំវិញពាក្យគាត់ដាស់តឿនក្រៅរំលឹកថាកុំឲ្យភ្លេចម៉ែភ្លេចឪឲ្យកូនសម័យនេះជួនកាលទៅរកអាភូមិចង់បានសេចក្តីសុខទៅរកកលែងដតីឯណាឆ្ងាយអំពីណែមលុបដែលផ្ដល់សេចក្តីសុខឲ្យយើងដោយអាត្មាធ្លាប់បញ្ជាក់ថាបើយើងជ្រកក្រោមដើមឈើណាបើយើងចង់ឲ្យដើមឈើហ្នឹងនៅជាមលុបផ្ដល់ផ្លែផ្ដល់មលុបផ្ដល់ផ្កាឲ្យយើងខំប្រឹងដាក់ជីស្រោចទឹកធ្វើជើងយកចាក់ទុកដាក់ជាមួយដើមឈើហ្នឹងទៅដើមឈើហ្នឹងវានឹងរស់បានល្អហើយផ្ដល់ផ្លែផ្ដល់ស្លឹកឲ្យយើងជាមលុបឲ្យយើងត្រជាក់រហូតយ៉ាងណាយើងរស់នៅមលុបក្រោមមលុបម្ដាយឪពុករបស់យើងបើចង់ឲ្យម្ដាយឪពុករបស់យើងនៅគង់ជាមលុបដល់ត្រជាក់សម្រាប់ពួកយើងបានយូរអង្វែងតើយើងយកចាក់ទុកដាក់ជាមួយគាត់ដែរបើដើមឈើយើងស្រោចទឹកយើងដាក់ជីប៉ុន្តែយេវេតហើយតានឿននេះមិនបាច់ស្រោចទឹកដាក់ជីទេគឺណៅបាយទឹកនំចំណីហ្នឹងឲ្យវាគ្រប់បើថាតាវេតចង់ខជើងជ្រូកខជើងជ្រូកទៅហើយបើយេនឿនថាចង់បុកស្វាយមកហ្នឹងយើងរកអីឲ្យគាត់តាមតម្រូវការដែលគាត់ចង់បានអាហ្នឹងដឹងអាយុវែងឧបមាដូចយើងថែដើមឈើអញ្ចឹងណាហ្នឹងហើយអញ្ចឹងគាត់នឹងនៅជាមលុបដល់តិចសម្រាប់យើងអញ្ចឹងបានគេថាភូមិធរភូមិសុកភូមិបនទៅមុខកូនរមិនត្រូវនឹងមែនកូនខ្លះបានមន់ស្ងោមួយមិនមែនសំដៅរម៉ែរឪរត់ទៅខ្ទមអ្នកតានោះហើយទៅដុតធូបចំតិតចំតងលោកតាអើយសុំកតុយលេខមួយលេខមកហើយទៅផ្សងព្រេងនឹងចាយពាក់កណ្ដាលជីវិតអាខ្លះមិនដែលឃើញត្រូវមួយលេខទេប៉ានៅតែចាស់បងហើយនៅតែទៅសុំពីលោកតាហ្នឹងប៉ាអត់នឹកឃើញតែបើសុំយេនឿនហើយតាវេតទេតាវេតហើយយេនឿននេះអត់តានឿនហើយយេវេតហ្នឹងគឺអត់ចាំបាច់ផ្សងទេអត់ចាំបាច់ផ្សងថាចាំមួយលេខពីរលេខអីមិនបាច់ទេបើថាចង់បានមន់យេនឿនចាប់មន់ឲ្យតែឥឡូវនោះបងហើយបើថាចង់បានទាតាវេតចាប់ទីឲ្យតែឥឡូវនោះហើយយេវេតចាប់ទីឲ្យតែឥឡូវនោះបងហ្នឹងអាមិនទេពីរនេះចេះច្រឡំឈ្មោះគ្នាញោមនឿនប្រុសហ៎ចង់បានស្អីញោមនឿនហើយញោមវេតចាប់ឲ្យភ្លាមហើយបើថាអត់លុយបងតង់ទីនបងធនាគារញោមនឿនហើយញោមវេតនេះលៃលោកស្រែក្រោយផ្ទះឲ្យផ្លែតបងញោមឃើញទេអត់មានចាំបាច់អង្គុយប្រាថ្នាទេព្រះនៅក្បែរខ្លួននេះអត់ដូចអ្នកតាក្រៅខ្លួនទេបើយើងវាច្រើនតែដើរទៅរកកន្លែងខុសអញ្ចឹងណាបានមន់បានជែកមកមានសម្ដៅមួយម៉ែឪដល់ទៅខ្ទមអ្នកតាដោយអាត្មានិយាយមិញព្រះអង្គសម្ដែងរឿងមេនុបកំសត់ហ្នឹងញោមទៅសន្សំលុយធ្វើការស៊ីឈ្នួលគេបានលុយបន្តិចមកទៅទិញជែកបានមួយស្និតដល់បានមួយស្និតមកនឹកឃើញព្រះញោមហ្នឹងហើយនឹកឃើញព្រះនៅណាញោមព្រះណាកូនចៅបានជែកមួយស្និតនឹកឃើញព្រះណាហ៎គាត់នឹងមាននឹកព្រះនៅផ្ទះណាណូតនឹកឃើញព្រះពុទ្ធនៅយើងកាលហ្នឹងព្រះអង្គគង់ជាធរមាននៅឡើយគេនឹកឃើញអញស្ដាប់ធម៌ជ្រះថ្លានឹងព្រះអង្គណាចឹងតាំងពីដើមមកដោយមិនដែលបានធ្វើបន់ឲ្យទានអីទេឥឡូវនឹងគិតណោបានជែកមួយស្និតនឹងគិតថាយកទៅថ្វាយព្រះអង្គនឹងចឹងក៏កាន់ជែកមួយស្និតនឹងដើរសំដៅទៅរកព្រះហើយដល់ទៅដល់វត្តព្រះអង្គចង់ប្រោសមេនុបកំសត់នឹងព្រោះព្រះអង្គដឹងនិស័យថាមានម្ដាយចាស់នៅជាមួយម្នាក់ហើយគ្រួសារនឹងក្រណាស់មកក្រុងដែលណាក៏ដឹងតែគាត់នឹងក្រដើរធ្វើស៊ីឈ្នួលគេសុំតែអង្គគេហូបទេហើយដល់ថ្ងៃហ្នឹងមានជែកមួយស្និតយកមកថ្វាយព្រះនេះព្រះដឹងច្បាស់ណាស់ដឹងច្បាស់ថាជែកមួយស្និតហ្នឹងគឺអត់ទាន់បានដល់ម៉ែទេព្រោះវាក្ររកតបាយហូបមិនបានផងនោះអញ្ចឹងព្រះអង្គដឹងព្រះអង្គសួរថាមេនុបអ្នកឯងតទៅណាមកណាថាខ្ញុំព្រះអង្គធ្វើការស៊ីឈ្នួលគេបានប្រាក់បន្តិចបន្ទួចសំមកតែងបានជែកមួយស្និតនឹកឃើញព្រះអង្គយកមកប្រគេនព្រះអង្គបានព្រះសម្មាសម្ពុទ្ធព្រះអង្គសួរហើយចុះអ្នកឯងមានបានថ្វាយព្រះនៅផ្ទះហើយនៅឯនេះអត់ដឹងយោអត់ដឹងតែព្រះនៅព្រះនៅឯណាបើរនឹកមកសទុះតាទេខ្ញុំព្រះអង្គដូចអត់មានយករូបពុទ្ធឬយកព្រះឯណាទៅដាក់នៅលើហឹងក្នុងផ្ទះអីទេដូចអត់ដែលមានព្រះអង្គហេតថាគតថាមានប៉ិនព្រះអត់ទាន់ប្រាប់ថាម៉ែនឹងទេព្រះថាតថាគតថាមាននៅផ្ទះនឹងមានព្រះឥឡូវអ្នកឯងយួរជែកទៅផ្ទះវិញសិនយកទៅជូនព្រះញោមមកដើរមកដល់ផ្ទះមករកព្រះញោមបង
ហើយសំដូចក្រំងុយក៏ថាមែនហ៎មានរព្រះមានឃើញណាញោមមកដល់ដើរសម្លឹងរមើលើហឹងរមើគៀនក្រងរមើក្បែរតសលើផ្ទះក្រមផ្ទះលិចកើតជើងបងមើទាំងអស់វាអត់ឃើញព្រះដល់ដើរចុះដើរឡើងអត់ជួបព្រះនៅផ្ទះហ្នឹងត្រឡប់យកជែកហ្នឹងទៅវត្តវិញដល់ទៅដល់វត្តទៅថ្វាយអង្គមព្រះទៀតព្រះអង្គហើយខ្ញុំព្រះអង្គដើររកសពអស់ហើយនៅតែមិនឃើញព្រះបងមិនបាច់បើគេអូនាំលឺសូរសំឡេងស្រោបចូលមិនបាច់ទេហ្នឹងទ្រាំក្តៅតិចប្រហែល2ម៉ោងអីចប់ហ្នឹងណអត់បាន2ម៉ោងអីនិយាយបាទ30នាទីឯងនៅដំណើរទៅមុខច្រើនទៀតណដល់ណាមិញណែហ្នឹងឲ្យយួរទៅវិញទៅដល់ទៅជួបព្រះអាត្មាឥឡូវនឹងគួរក្បាលមិនប្រកែដូចមុនទេញោមពីមុនមកទេសនានិយាយ3 4រឿងចូលគ្នាក៏នៅតែអាត្មារកកន្លែងចប់ឃើញដែរឥឡូវនេះអត់ទេចោលគេលួចអស់ច្រើនណាបងរាល់ថ្ងៃញាតិញោមការពារតែចោលក្រៅខ្លួនទេបើម្នាក់អត់មាននរណាការពារឲ្យចោលក្នុងខ្លួនទេចោលក្នុងខ្លួន3ធំពងឲ្យលួចយើងរាល់ថ្ងៃមានដែរអ្នកណាដឹងអាចោលទី1ចោលជារាហើយយាយនេះចាក់តសោទ្វាទាំងហើយអាខ្លួនឯងចោលពងលួចរាល់ថ្ងៃអត់ដឹងគេពងលួចហ៎យាយនេះតានឿនហើយយាយវេតនេះវិញគេពងលួចហ៎អាចោលជារាមើលគេលួចណែប៉ិនយាយវេតនេះសក់ខ្មៅក្រឹបបែបប្រហែលជាមួយទឹកលាប3ដងអីមើលទៅហ្នឹងចឹងអាចោលជារាវាលួចញោមមើលណោះពីមុនមកសក់ឯងខ្មៅក្រឹបឥឡូវអាចោលជារាវាលួចអាខ្មៅយកទៅទុកឯណាបាត់វាដាក់អសចព្រុះមកឲ្យឯងវិញអាពីមុនមកផ្លូវជាតិលេខ32ញឹមឆាច់មកនៅពេញមាត់ឥឡូវសើចឆ្ញេញសល់2សងខាងវាលួចទុកតាណាអស់30បាត់ញោមឃើញទេពីមុនមកស្បែកឯងអាលងព្រិលឥឡូវអាចោលជារាលួចអាស្បែកអាលងយកទៅឯណាបាត់ដាក់តាអាចជ្រួញមកឲ្យឯងវិញញោមឃើញទេផុតពីអាចោលជារាទៅអាចោលព្យាធិអានេះវាលួចសុខភាពយើងមួយថ្ងៃបន្តិចដល់ផុតពីអាចោលព្យាធិទៅអាមេចោលធំជាងគេអានឹងផ្កាយ3ញោមហ្នឹងអានឹងចូលមកលួចទៅទាំងអស់មកបើអាចោលក្រៅខ្លួននេះបើវាលួចម៉ូតូវាអស់តែម៉ូតូទេបើវាលួចកវលវាអស់តែកវលទេប៉ិនបើអាចោល3ក្នុងខ្លួនយើងនេះតើវាលួចទៅហើយអស់អាលីងទាំងអស់បើទុកចោលទាំងអស់មិនអញ្ចឹងទេយំវេតប៉ិនមានអ្នកណាដែលខ្លាចអាចោលក្នុងខ្លួនវាគិតតែចោលក្រៅខ្លួនចេញមកបនយាយវេតថ្ងៃហ្នឹងចាក់សោទូផងចាក់សោទ្វាផ្ទះផងទាញលបងបាត់ផងចងឆ្កែពីពីមុខទៀតហ្នឹងខ្លាចតែចោលក្រៅខ្លួនប៉ិនត្រូវភ្ញាក់រលឹកដល់ចោលក្រៅក្នុងខ្លួនយើងពងលួចយើងរាល់ថ្ងៃដូចថ្មឯងពងលួចឃើញហ្នឹងគេពងតថ្លៃហើយបើគិតពីចំនួនវិញគេពងតថ្លៃបើក៏មិនតាន់ត្រូវថ្លៃយកទៅហ្នឹងយាយអីគេពងតថ្លៃហ្នឹងដូចដីអញ្ចឹងហើយលក់ឲ្យគេម្ដងមួយអាយាយខ្លះលក់ភ្នែកញោមខ្លះលក់តិចញោមខ្លះលក់ចកេះញោមខ្លះលក់ជង្គង់ញោមខ្លះលក់សក់ញោមខ្លះលក់ស្បែកពងលក់ឲ្យគេហ្នឹងលក់អាចារ្យនេះលក់មិនដឹងអស់ប៉ុន្មានអាហើយទេបងហ្នឹងណាលក់អស់ច្រើនណាចឹងនៅតែនៅចុងក្រោយតែគេត្រូវថ្លៃវាយកទៅទាំងអស់ហ្នឹងឥឡូវយើងនៅលក់ម្ដងតែខូចកាពះមានតែយើងលក់កាពះឲ្យគេមួយតែខូចចកេះយើងលក់ចកេះឲ្យគេមួយខូចជង្គង់យើងលក់ជង្គង់ឲ្យគេមួយយល់លោកនិយាយញោមចុងក្រោយគឺទៅទាំងអស់ចឹងចូលមករឿងយើងអាចឹងឡប់ទៅវត្តវិញសួរព្រះទូលព្រះព្រះអង្គហើយខ្ញុំព្រះអង្គណរកព្រះមិនឃើញទេព្រះអង្គរើពេញផ្ទះអស់ហើយអត់ឃើញព្រះថាព្រះនៅតែក្នុងផ្ទះហ្នឹងហើយទៅម្ដងទៀតឃើញហ្នឹងទៅរកព្រះឲ្យឃើញព្រះលោកចង់ប្រោចឹងទៅក៏ត្រឡប់ទៅផ្ទះម្ដងទៀតដើរទៅចេះអង្គុយតែដើរតែឆ្ងល់តែព្រះកវីតែក្បាលទេឯងមកជួបព្រះចេះតែដេញទៅរកព្រះឯណាទៀតបើព្រះអង្គមកជួបព្រះសម្រាប់គោដំព្រះអង្គជួបព្រះអង្គផ្ទាល់ហើយព្រះអង្គចេះដេញទៅឲ្យរកព្រះនេះទៅរកព្រះឯណាទៀតឥឡូវហ្នឹងចេះកវីតែក្បាលនឹកឃើញមិនសុកមិនសាប់ដល់ដើរទៅដើរមកវាអស់កន្លែងរហអង្គុយប្រឈរជង្គង់ដើរចុះដើរឡើងវាដាច់អាផ្លែចេកមួយផ្លែទៅវាដូចថាធម្មតាចេកញោមដូចចេកដបងអីវាទុនកទៅងាប់ហ្នឹងកាន់តែមិនស្រួលវាជ្រុះអស់ហើយដល់ដើរចុះ3 4 10ត្រឡប់ហើយដល់វាធ្លាក់ចេកមួយផ្លែទៅហុចអាចេកហ្នឹងឲ្យតែម្ដាយទៅម្ដាយពងអង្គុយលេបទឹកមាត់នៅក្បែរហ្នឹងអត់ហ៊ានសុំគេឬសោះគេយកទៅវត្តនោះយីហ្នឹងចឹងអត់ហ៊ានសុំទេឬកូនយកទៅប្រគេនព្រះនោះចឹងមានតែហ៊ានសុំកូនអីដល់វាដាច់មួយហើយយាយនេះថាអូនចុះចេកដាច់មួយហើយកូនឯងបើមិនទាន់បានប្រគេនព្រះទេអាដាច់ហ្នឹងឲ្យម៉ែមកកូនហ្នឹងកូនហ្នឹងក៏ថាអើចឹងម៉ែឯងហូបទៅដាច់មួយហ្នឹងដល់ហើយដូចថារហវាមិនឃើញទៅវត្តម្ដងទៀតឡប់ទៅម្ដងទៀតព្រះឃើញចេកបាត់មួយហីអត់ទទួលប៉ុន្តែចេះសម្លឹងបាត់ដឹងបាត់ចេកទៀត
nâng bà ông xâm lăng mới khơi bát chê môi xua hay cho nó mà giấy rô bẹt khơi nông bà ông ai rô mà khơi như hay cho chê môi đại tàu ná thay chê những cái vua cho vua láng rô bẹt mà khơi lâu đại môi đăng tàu ná hỏi oi mai còn sống oi mai tất bà ông ban bẹt xa ma xăm phút thầm hồng cùi mau chăng ta tha cốt trong oi tờ rô bẹt nâng cứ mà đai rồi bó mình nộp ai nâng hơi chào cầm sọt ai nâng hơi nọ mình miên preh ai ná pro sao sma nâng preh cứ mà đai ở phục dương nâng tiết tê cầm oi rùm lon côn chân ngày cõi con ai nọ chào ai nọ môn nâng mau của rốt preh sầm preh và xong nâu khẳng cào té con ai trâu của rốt preh sầm preh và xong nọc nông preh chỉ môn sân bị pro ấy bị pro và pot crop và ong lục tăng niêm mà đại ở phục này thay chỉ preh prom phong thay chỉ pop tê vi phong thay chỉ này dạ bọc cồn phong thay chỉ ai chá khang đơm phong nâng này dạ bọc cồn phong chỉ pop tê vi phong chỉ ai chá khang đơm phong nâng chỉ preh prom phong mai âu này preh lục tăng chung oi buôn đó nhúng đây là hao thay chỉ preh prom mau bị mai âu miền prom vì là thọ buôn lừa cồn đây là hao tập pop tê vi mau bị mai âu và cao cồn máu trăm cồn nó bị chạy buôn sừng cua cồn này sang hạ thọ pram bay đôi chỉ tê và đa nó không tè đại là hao tha ai cha khẳng đá mau bị mai âu nâng phừng riêng bịa bạt cha nhông nà cua xóm nâng môn cru nâu khẳng trào ban cái hao thả cha khẳng đầm hỡi đây cái hao ta này giờ bọc cô này con cua của rút mau bị mà đai ở bọc nâng chỉnh trăm con đây phải chạy buôn sừng cua con này sang cái hạ thọ pram nâng crop sừng cọt con này prum mà về là thọ buôn chẳng ban cái oi mua hao tập bẹt prum tha này giờ bọc cô này con cua của rút cua prạ tệ bát nâng cua bầu chia cua crab sầm pe tần nửa này đồ nào mờ tất sạch rồi mòm tòm bần chư chở nè răng trường nàng mà mờ tấu thạt đôi móm sạch nâng đôi mình nghề chư thế là lâu đôi tôn chiêng ma tiết đấy đòi chăng pre ta nâng chào mình nộp anh mình chăm bạch tờ rô pre ai nai ngay tì tây cao ở pi pre cái bài luôn tê chẳng bằng vái một luôn dương tầng ọc nhiều vinh chia cả tệ sầm rạp dương trâu pi chan nà môn pe dương tàu vót khai mòn son ta đâu cả đôi châu năm chung ban cả thân là tiên rư cỏ nọ ngày sau cái đây ngay ở bao sót từ sau cái đây bẩn nấc khơi và xong nấc khơi vót trong thưa bon ao tiên bờ thả slo đam hết đua đã sạp tục và kênh lô nó còn ao tàu lô tục mà đông tấu hỡi dương bay chạy mà đai phục bao dương mà đông máu mà côn trao dương mà chầm này mà bắt đua sầm rạp lô nó môn là hai á nè tục mà chầm này sầm rạp lô tao hay so của mán dương bay chạy mà cua xa mà đai ở phục minh mía bao dương rồi chọc sập cục ó chạm dương nòm kia sầm đau tàu vót còn ao ban xây tích sầm đau họ tàu tàu lố bỏ đôi dây khá lên là hông mà play nó câu mau tìm bánh ở đôi bé tiếp ngày cùng tục nông chật là túng và kênh chào Atica mà đò pê tung ta sầm lo cô có thiên slo đây là hông mà play đò túng bé quách và túng mà ta này lên tầng một cho ngoa vào đấy còn ao gì đây nè đò pê túng sầm đau tao tại chào Atica đòi chào Atica đấy ta đòi vót phải áp lực cũ nâng là hông thom mà chiết nó ăn miên kỳ mỹ đấy cả đó ăn miên tây nhé đau khỏi té cái bài piêng tận nâng lột đi lư sâu thom chiết vậy anh pu mà pu quạch lột vô cho phía chốt cháo vậy nên coi lên tận mọt nữa hay đòi lột thay chăng anh na lên tới vậy đi nàng ai thì côn thom mà chiết phải lên tận mọt cho ngó bắt ban mà mát rồi nâng ọt chân tê bon cái ọt phơi chân này nó bơ là hông mà play cái pu mà chìm hiếng tốc sầm ráp luôn dương nâng sầm ráp luôn dương hay mà chìm hiếng tết trăm dương chặt cho anh tàu lô ốc má đôi con kịp nhau mau mà liến cao sập hẻm mớn tốc sầm ráp luôn dương đọ tập pram mớn cứ pram phía roi sầm ráp dương thưa bon sầm xóm tốc tàu lô hàng một tiệt còn ao về hà linh bị luôn nâng nâng nẹm miền bài nhá cái thơ bon trắng này vậy đó mà khơi mai dương chặt thúng cái tiêu mà chán nó thiên si thế pram pon nâng tàu đo xa đau mà ca lơ nâng bà tàu xa mà đo xua cái tiêu mà chan man mình niếng phèm pon nông bị chọc mà chan man pel pon dây làng thay tới giờ lâu khương khẩu về làng thay hay nông khổ nâng mà chan man ta vào môi pon mà chan vào môi phèm pon vào môi pon pel pon ở thiên si thế chọc lôi chia chỉ bột một tè vang tay bơ ai cha đã program và ca tha sọ ta so và hia môi pi liên rồi bay liên dây nó sao một môn cái phư màng nâng anh đang đây cái hao ta thưa bon khoác bài nha cái ọt thưa chẳng thế vậy bon nâng ta đôi mà ấy hộp bề lọ khởi nhé trong dương miền xây cả đó dương trong ở quạt ấy trong chun ấy đó có việc hộp bề đây chẳng dương còn ở hộp bề tầng ở này xong ác nó mô tần này